អងអោនាងមេម៉ែមានគុណណាបាត់យូពេកពុនជាងពីដើមកូនឈឺខ្លួននាងបាយឈាមហើមដើមត្រង់ស្ទើធ្លាក់អង្អែចាញ់ពីគ្នាងែជាលីស្រែកថាអាសូពេជ្ញាជាលីស្រែកថាអាសូពេជ្ញាអូនអើយមើលមេឃមីតាមគ្នាសន្សើមចង់អាប់សពទឹសាយ៉ាងណាបែបគូអែនឹងភ្លៀងកងឯកុមារទាំងពីរយំជាទុកងែគ្រានោះជួជក់មានតែខឹងស្ទុះមកសន្ធាប់ចាប់ទាញតុងហើយវាយ៉ាងខ្លាំងហាអែពុំលែងឡើយឯព្រៀមប្រឹងកាន់ត្រង់ដួលផ្ងាផ្កាប់ម៉ែហើយវីខ្វាប់ខ្វាប់កុមារស្រែកថាយយអាយ៉ាឈឺណាស់ណាម្ចាស់កើយអោអ្នកម្ដាយអើយហាអែជួយកូនផងអែកូនឈឺខ្លួនណាំងពីងពេញខ្នងអែអើយ
តាំងពីថ្ងៃត្រង់រហូតថ្ងៃជ្រេសង្គីជើងណាងប្រេះហើមហៀបងឈឺខ្លាំងណាស់ហើយណាប្អូនអើយព្រៀមប្រឹងកាន់ត្រាំងអត់មានឈប់ម៉ែហើយវានឹងឈើច្រត់មិនគិតឡើយហើយវាថែមទៀតអត់មានស្បើយអោអ្នកអង្គម្ដាយអើយអាអេជួយកូនផង